បាទសូមអបអរសាទរបាទប្រពៃហើយបើចឹងបន្តបន្តពី3បាត់នេះទៅជូតចូលដល់យើងទៀតណាបាទអញ្ចឹងសំណោះទៀតដែរកុំឲ្យវែកឆ្ងាយអូយតារាចម្រៀងល្បីល្បីមកណមានតារាភាពយន្តអូយពិសោអូឃើញមុខណអន្តិតគុណបាទបរោះគុណណគឺថាបើថាតួវិញកំសត់ខាងបង្ហូរទឹកនេត្រាមិនធម្មតាគុណនឹងមិនធម្មតាទេមានប្រជាប្រិយទៅណាមដោយគុណនឹងគុណទាំងក្រេះហ្នឹងហើយគុណទាំងក្រេះហ្មងអាកេះទាំងគ្រុនកេះទាំងគ្រុនយ៉ាប់មែនអូយគុណមួយទៀតគុណនឹងទៅណាមកណាមានសិលទានមានសជីវធម៌ណាគុណមិនចេះទាស់ទេអូគុណគុណមិនចេះទាស់ហ៎អើយមិនចេះទាស់ទេហ្នឹងហើយចាអើយមានច្រើនណាស់មានលោកជាសំណាងក៏មកដែរជាសំណាងអូលោកជាសំណាងលោកជាសំណាងហ្នឹងគាត់សិក្សាបានខ្ពស់ហ៎វាថាវិជ្ជបណ្ឌិតណាបាទដោយលោកតាជាខ្ញុំស្គាល់ហើយបាទត្រូវពីដើមគាត់រៀនជាមួយនឹងពូខ្នុយបាទខ្នុយសូឡូហ្នឹងហ៎ហ្នឹងហើយហ្នឹងហើយពុកសាលនេះហ្នឹងហើយហ្នឹងហើយដល់លើសូឡូអញ្ចឹងសំណោះទៀតដែរបាទសំណោះណែឲ្យខ្ញុំដើរមកមិញហ្នឹងចុះមកគីមិនទេហៅស្រាប់ដើរមកស្រាប់ក្រុមគេជិះម៉ូតូ3នាក់ខ្ញុំจะផ្លែទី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 ស្រាប់គេកលេចមកក្រោយហួយបើប្រញាប់មាត់មិនព្រមមកពីផឹកមកហ្នឹងហើយពួកគេហ្នឹងក្រុមហ្នឹងណាដល់អញ្ចឹងសំណោះរឿងហ្នឹងហ្នឹងហើយបាទអូយខ្ញុំទៅថតកាលហ្នឹងទៅថតកុនអីហ្នឹងណាយើងមកខ្នាតធំអីចៅពោះកេងកងនៅកំពង់ឆ្នាំងបាទរឿងពិតខាងកូស្ទីមស្រាប់ដល់ចប់ម៉ោង3ភ្លឺខ្ញុំចប់ហើយបលឹមឡើងងូតទឹកមកអីកាលហ្នឹងទៅមួយឆាលីដាឡែនអីហ្នឹងថតហ្នឹងធម្មតាយូរថតយប់ហ៎ដល់អញ្ចឹងហើយម៉ោង5ម៉ោង6ហ្នឹងទៅផ្ទះតកែកុនគេបាត់ទ្វាបាត់ទ្វាអញ្ចឹងយើងចុចក្រឹងទៅទៅហូបបាយអាំងថតទៀតចុចក្រឹងរើងគេបើកទ្វារចូលទៅពួកហ្នឹងក៏ចូលទៅដែរខ្ញុំក៏ខ្ទាស់កលឹះហូបដួសបាយហ្នឹងហូបហើយហើយសូសំលេងអាឆាលីទៅហ្មងឆេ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 ចុចក្រឹងរែងមានអាណានៅក្នុងអីបើកទ្វារផងមើលបាយខាងគេហ្នឹងហើយខ្ញុំអត់បើកស្រាប់នេះស្ទុះចុចរើងទៀតណាមានអាណានៅក្នុងអីបើកទ្វារផងមើលសងំឆឹងងាប់ទៅណាអស់ហើយស្រាប់មកស្ទុះឆ្កែគេនឹងព្រុសហោហោហោអូយនឹងឯងមួយឆ្កែនេះទួចច្រឡឹងហ្នឹងគួរយកចិញ្ចឹមហ៎វ៉ៃស្រាប់គេស្ដីឲ្យគ្នាគេប៉ណ្ណាពួកនឹងអញយ៉ាគេបាយ៉ាក្បាលណាស្រាប់ទៀតចុចករងរងទៀតនៅក្នុងបាតទ្វារផងមើលឃ្លានសឹងស្លាប់ហើយណាអង្គតែផាត់មកឲ្យតួគេថតទៀតនេះឆ្កែចេញមកអាធំយើងនងហោហោឆ្កែនៅក្នុងបាតទ្វារមើលឆ្កែធំណាខំយើងងាប់ឥឡូវហើយប្រយ័ត្នໄວអាណានៅក្នុងមកចោលដាក់ខែឡើពួកឯងស្រាប់បើនោះមកទៀតដែរហោហោឆ្កែបាទឲ្យចាប់មករឿងហ្នឹងហ្នឹងហើយបចោលដាក់ខែហ្នឹងខ្ញុំដឹងតែណានិយាយស្រាប់ដល់ពេលទៀតហើយទៀតមកហោហោឆ្កែនៅក្នុងបាតទ្វារមកមើលខែខាំងាប់ដល់ហើយអាបៀកស្រាចេញហ្មងហោហោឆ្កែនៅក្នុងបាតទ្វារហោហោឆ្កែអញធ្វើអញខាំឯងងាប់ដាក់ឆ្កែមកអាយ៉ោហោហោឆ្កែនៅក្នុងបាតទ្វារផងមើលហោហោឆ្កែងាប់លើឯងបាទយ៉ាងអរគុណច្រើនអរគុណចាជាមួយនឹងវោហារបស់លោកផ្លយមិនធម្មតាទេនេះមិនធម្មតាមនុស្សនេះចាមនុស្សមិនធម្មតា5ឆ្នាំទៀតឈួត5ណាឈួតចាឈួតដើម្បីលុយមកចេះយើងមកអញ្ចឹងលេសាលេលើនេះចាឥឡូវនឹងសូមរីករាយជាមួយនឹង3បទចាសូមអញ្ជើញ